បាទបងបងត្រូវការប្រភេទ GAC អានេះជាប្រភេទ GA4 ម្ចាស់ដើមឡានថ្មីស៊ីនមកជុំសបកកង់ថ្មី4គ្រាប់យើងតំតែដូរហើយអានេះជាគៀងអីវាមានមកជាមួយប្រភេទជា LED ចានោះប្លុកហ្វានេះប្លុកកូដអញ្ចឹងយើងបើកតែប្លុកកូដទេភ្លឺស្អាតមែនតែនហ្មងមកគ្រឿងនេះពុកម៉ែបងប្អូនអរគ្នាអានេះជាប្រភេទ GAC GA4 អានេះខាងក្នុងអីគឺថាថ្មីមែនតែនហ្មងបងប្អូនអរគ្នា អានេះតាក់ទងនឹង stabilize off on ហើយចុះភ្នំចុះអីអានេះភ្លើងអានេះយើងអាចសេរីកម្ពស់វាបានហើយភ្លើងអានេះជាកន្លែងភ្លើងវាហើយជាមួយសញ្ញោហើយអានេះសម្ពាធកង់អីអីមានមួយសេតនៅលើ monitor យើងពុកម៉ែបងប្អូនអរគ្នាអ្វីដែលសំខាន់សាំងអីគឺថាស៊ីតិចមែនតែនហ្មងមកគ្រឿងនេះអានេះជា monitor របស់វា screen display របស់វាហើយអានេះសូននេះគឺសូនសិនត្រជាក់ទាំងអស់ពុកម៉ែបងប្អូនអរគ្នាហើយម៉ាស៊ីនត្រជាក់អីគឺថាត្រជាក់មែនតែនប្រអប់លេខវិញបើនិយាយពីប្រអប់លេខលេខ smooth ហ្មងពុកម៉ែបងប្អូនអរគ្នានេះលេខវាគឺថា smooth មែនតែនហ្មងមកគ្រឿងនេះអ្វីដែលសំខាន់អានេះវាមានជាមួយនឹង eco អញ្ចឹងបងប្អូនអាចផើសមក eco នៅហ្នឹងអានេះមានជាមួយ brake របស់វាហើយ auto hold អានេះជាប្រភេទ GA4 ការម្ចាស់គាត់ទិញមុនអានេះវាចូលជាង40000នេះចេញដំបងពុកម៉ែបងប្អូនអរគ្នាអ្វីដែលសំខាន់អានេះជាប្រភេទដបូអានេះ sunroof របស់វាគឺថាថ្មីមែនតែនហ្មង clean ហ្មងឡាននេះអញ្ចឹងដបូបើកដល់ក្រោយអញ្ចឹងបងបងចង់បិទចង់ទាញចង់មិនក៏បានដបូវាក៏អីបែប sport ចកូតក៏បែប sport ចកូតអេឡិចត្រូនិកទៀតខាងក្រោយតលាយធំតលាយមែនតែនហ្មងនេះអែមអញ្ចឹងបងបងត្រូវការឡានចិនមកគ្រឿងនេះតែចិនលំដាប់អាចមកមើលបានអានេះវាមានជាមួយឆ្នាំងសាកអានេះបងប្អូនអាចសាកដោតជាមួយ USB មួយអីបានអានេះម៉ាស៊ីនត្រជាក់ក្រោយវាមានទៀតអញ្ចឹងអែមមែនតែនហ្មងមកគ្រឿងនេះហើយតានីថ្នាំស៊ីនមកជុំក៏អីអីមហាតលាយហ្មងពីក្រោយនេះសបកកង់ដូចបញ្ជាក់ពីខាងដើមអញ្ចឹងគឺថាថ្មី4គ្រាប់ហ្មងតាមតែដូរឯងដូរឲ្យបងប្អូនអញ្ចឹងបានយកទៅប្រើបានស្រឡះចិត្តអត់លក់លំលំឯងគូតក្រោយ auto បងម៉ែបងប្អូនអរគ្នានេះអញ្ចឹងបងបងត្រូវការមួយគ្រឿងនេះអាចមកមើលបានអានេះជាប្រភេទ GA4 ស្អាតមែនតែនហ្មងនិយាយទៅហើយបើបាតក្រោមអត់មានឆេះទេបងម៉ែបងប្អូនដឹងហើយប្រភេទពួក GAC នេះមើលដៃវាមើល022មែនតែ22លំដាប់ឡានណាពុកម៉ែបងប្អូនអរគ្នាឃើញទេហើយក្រោយវាប្រើអត់មានភ្នែនមានអីទេប្រើតែស្លាបជាវទេនេះគឺថាថ្មីមែនតែបាទអីគឺថាឆ្វង់ឆ្វង់អញ្ចឹងហ្មងអានេះ sensor វា sensor ក្រោយអញ្ចឹងបងបងត្រូវការអាចមកមើលបានប្រឡោះសាំងរបស់វាគឺចាក់នៅខាងស្ដាំដៃអញ្ចឹងបងបងត្រូវការ GS3 GS4 អាចមកមើលមកគ្រឿងនេះបានថ្មីលះកប់ទំនើបហ្មងអញ្ចឹងបងបងមកមើលអត់ខុសទេមកគ្រឿងនេះអានេះ GSC GS4 ថ្មីមែនតែនហ្មង